Okay, let's go. Okay, let's go. Okay, let's go. នេះរបៀបយើងបញ្ចូលស្លេងតួអង្គប្រុសតួអង្គស្រីយើងងាយស្រួលទេគឺយើងតម្លើងកម្មវិធីឲ្យយើងទីវីដេអូចូលយើង generate ហើយយើងជីតម្លៃចេញមករួចហើយសំខាន់ផុតយើងកម្មវិធីមួយកម្មវិធីយើងជីតម្លៃហើយនឹង aspect pro គឺល្អមែនតើវាជានិយាយទៅវា convert file LT ហ្នឹងដើម្បីខ្លាចជា file MP3 មួយ file តែម្ដងហើយយើងមិនបាច់កាត់កង់លើតួអង្គណាមួយទេទាញមកវាទៅតាមមាត់ចំហរបស់តួអង្គមួយចំណុចពិសេសគឺទៅត្រង់ហ្នឹងអ្វីដែលខ្ញុំបានធ្វើវាកន្លងមកនេះគឺល្អមែនតើតែកម្មវិធីមួយនេះវាមានពីរជីនេម៉ាយហើយនិង Pisey Pro អញ្ចឹងល្អជីនេម៉ាយវាមានគុណប្រយោជន៍ទីមួយគឺវាបកប្រែភាសាចិនឲ្យខ្លួនឲ្យគ្រប់និយាយឲ្យខ្លីគឺវាបកមកខ្មែរយើងឲ្យត្រូវនឹងវចនានុក្រមខ្មែរយើងអញ្ចឹងវាក្បោះក្បាយជាងកម្មវិធី AI Google Translate អញ្ចឹងវាល្អមែនតើបន្ទាប់ពីយើងបាន file ហ្នឹងហើយយើងបំផ្លាញទៅពីកម្មវិធីនេះ Pisey Pro ទាញចូលកម្មវិធី Pisey Pro ហើយយើងបានជា file ជា MP3 អាហ្នឹងយើងទាញដាក់ចូលក្នុងកម្មវិធីកាត់តមួយរួចតែប៉ុណ្្នឹងហើយយើង export បានអូខេ Okay, let's go.